ជាកិច្ចចាប់ផ្ដើមនេះខ្ញុំសូមជម្រាបសួរអ្នកគ្រូលោកគ្រូលោកនាយកលោកនាយករងនេះខ្ញុំឈ្មោះមន្ហាវតីរៀននៅថ្នាក់ទី3ខ1នៃសាលាបេធាអន្តរជាតិសាខាទី4សាដើមថ្កូវថ្ងៃនេះខ្ញុំសូមឡើងមកបកស្រាយប្រធានបទមួយលើកឡើងថាតើការសិក្សាមុខវិជ្ជាភាសាខ្មែរផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់យើងជាសិស្សការសិក្សាមុខវិជ្ជាភាសាខ្មែរផ្ដល់ផលប្រយោជន៍ដូចជា1ភាសាខ្មែរជាភាសាជាតិភាសាផ្លូវការគឺការសរសេរ2ភាសាខ្មែរជាភាសាកំណើតជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍជំនាញភាសាការស្ដាប់ការអានការនិយាយនិងការសរសេរ3ភាសាខ្មែរជាភាសាសិក្សាភាសាខ្មែរអាចឲ្យយើងជាសិស្សដឹងពីវប្បធម៌អរិយធម៌ប្រវត្តិសាស្ត្ររបស់ជាតិសាសន៍យើងកាន់តែច្បាស់ដូចនេះយើងជាសិស្សគួរសិក្សាស្វែងយល់មុខវិជ្ជាភាសាខ្មែរឲ្យកាន់តែល្អដោយពាក្យស្លោកមួយលើកឡើងថាអក្សរសាស្ត្រសុសែជាតិរុងរឿងល្បីល្បាញសូមអរគុណលោកគ្រូអ្នកគ្រូលោកនាយកលោកនាយករងសូមអរគុណ។